កន្លែងនេះហើយបានខ្ញុំលើកវងមូលនេះមកចាចាស់ជាងខ្ញុំផងគាត់តែខ្ញុំយល់ថាផែនដីនេះព្រះជាអ្នកបង្កើតហើយនេះព្រះមានព្រះគ្រប់ទាំងអស់ត្រង់ពីមូលត្រង់ពីគោត្រង់ពីបាយត្រង់ពីព្រះស្អីត្រូវស្អីយើងបាយរាល់ខ្លួនព្រះហើយក៏បងប្អូនជឿព្រះហ្នឹងតាមព្រះមកជួយយើងមកជួយបងយើងនៅក្នុងគោនេះគឺក្នុងសេចក្តីសាទទាំងអស់បងតាព្រះយើងព្រះបង្កើតទុកព្រះអង្គប្រាថ្នាអង្គប្រាថ្នាផែនដីព្រះអង្គត្រង់អធិររបស់ទ្រង់នេះខ្ញុំគាត់ទទួលខ្ញុំគាត់ថ្ងៃមួយតិចតិចណាដល់ពេលខ្ញុំចាំខ្ញុំទទួលគាត់ច្បាស់បាត់គាត់ធាក់ខ្លួនថាអូខ្ញុំថាមានតែព្រះដែលនៅក្រៅខ្ញុំអង្គទេដែលដាក់ខ្សែមកអ្នកមិនតាមអ្នកធ្វើមិនទៅក្រៅបានអ្នកធ្វើមិនបានសង្គ្រោះអូអ្នកជឿនៅក្នុងនោះអ្នកស្មោះទាំងអស់ហ្នឹងជួយអ្នកខ្ញុំថាខ្ញុំមានកំណត់សកលសារខ្ញុំបានទូទៅក្នុងទី2ប៉ុន្តែខ្ញុំនិយាយបានបបថានេះគាត់ថានេះខ្ញុំគាត់ទូទៅខ្ញុំបានលើកសកលសារហើយនៅវិញ្ញាហើយខ្ញុំបានចាយចាយច្រើនណាស់ហើយដល់ពេលនេះខ្ញុំគាត់និយាយខ្លីបន្តិចទៀតមិនអានអាចយល់បានខ្ញុំបាននិយាយវាលោកច្រើនណាស់ខ្ញុំបានយល់ហើយចាពួកគេយល់យល់មែនតើខ្ញុំអស់ខ្ញុំអស់មែនតើចាំតែគេសុំចុះខ្ញុំកាច់ដៃរបស់គេមិនតែខ្ញុំថាខ្ញុំអត់មានពេលទេខ្ញុំមានតិចមានតែ3អាទិត្យពេញហើយចាពេញខ្ញុំជួយទាំងអស់ហើយដល់ចុងក្រោយថ្ងៃ28ទៅជាថ្ងៃពហុខ្ញុំចេញមកវិញថ្ងៃសៅរ៍ខ្ញុំត្រឡប់ទៅស្បែករៀងវិញខ្ញុំថាខ្ញុំឲ្យពិបាកក្រុមជំនុំអីគេជូនមកខ្ញុំទៅលាគេទៅនោះទៅដល់មានក្រុមជំនុំក្រោយគេថាគេធ្វើគ្រីស្មាស់ក្រោយគេចាខ្ញុំក៏ទៅប្តីប្រពន្ធទៅទំយប់មកព្រលឹមឡើងម៉ោង8ហើយម៉ោង1គេចាប់ដើមខ្ញុំទៅតួនទៅតួនទៅដល់និយាយចាស់គាត់15ឆ្នាំហើយដូចជាខាងបាបទីក៏មិនដឹងខ្ញុំមិនដឹងទេស្រាប់តែឃើញមេភូមិឡើងគេថាឲ្យមេភូមិឡើងចាប់អារម្មណ៍ហើយខ្ញុំអត់ហ៊ានប្រាប់គេទៅពីអាមេរិកខ្ញុំថាខ្ញុំទៅពីក្រៅគាត់ថាទៅពីក្រៅមិនដឹងទេអត់ហ៊ាននិយាយពីលើនឹងទេទៅដល់មេភូមិគេថាជម្រាបសួរអីទាំងអស់គ្នាអញ្ចឹងសំគីគេបង្រៀនដូចថាគេណែនាំគេថាណែពួកយើងល្អណាស់ជាតិមុនណាជាតិមុនយើងធ្វើបុណ្យល្អនេះបានមកជួបព្រះហ่ะណាព្រះណាដោយព្រះណាខ្ញុំចាប់ផ្ដើមរៀនតន្ត្រីហ្មងចាស់ហើយជើញនឹង15ឆ្នាំហើយមកចាយចាយឲ្យគេបុកបល់ងឹតងល់អញ្ចឹងមកហ៎ខ្ញុំនឹកក្នុងចិត្តទេចាដល់ហើយពេលភូមិចាស់ចាស់ឡើងយូរថាមកពិធើបុណ្យល្អបានជួបព្រះហ្នឹងចេះចេះមួយចូលមួយខ្ញុំថាអូស្រាប់ចេះហើយជ្រើ15ឆ្នាំហើយចាហើយមានតែបីប្តីប្រពន្ធនិងកូនហើយដល់អញ្ចឹងខ្ញុំថាអូនេះហើយដែលមកសេចក្តីមិនពិតទៅប្រាប់អ្នកស្រុកខ្មែរគឺវោហើយឲ្យតែមានអញ្ចឹងខ្ញុំថាវោហើយចាំស្រាប់តែខ្ញុំឡើងទៅគេចាប់ជ្រៀង3-4អ្នកជ្រៀងតមុខរួយតក្រោយមួយពួកខ្ញុំក៏ឡើងជ្រៀងខ្ញុំចង់ជ្រៀងអីហើយខ្ញុំក៏គេតម្រូវខ្ញុំមកទីឋានកន្លែងមកថាចំពោះ9ចំពោះ6ខ9ដល់11ហ្នឹងចាខ្ញុំឡើងអតិថានឲ្យច្បាស់ច្បាស់ថាព្រះយើងមិនមែនមានជាតិមុខជាតិក្រោយឬក៏ស្អីទេគឺព្រះយើងព្រះដ៏ជាព្រះព្រះយើងមិនមែនជាសាសនាទេព្រះយើងគឺជាព្រះអញ្ចឹងហើយបានខ្ញុំថាខ្ញុំអរគុណព្រះអង្គមែនទែនចាហើយថ្ងៃនេះបុណ្យគ្រីស្មាស់នឹងខ្ញុំគាត់និយាយតិចតិចឲ្យបងប្អូនជ្រាបហើយខ្ញុំមានប្រាក់ដុល្លារក្តាស់$2 3សន្លឹកខ្ញុំថាទាំងអស់គ្នារួមទាំងលោកគ្រូវងវៀលផងខ្ញុំថាអញ្ចឹងបើឆ្លៅនៅសំណួរខ្ញុំត្រូវ3សំណួរហ្នឹងក្នុងម្នាក់បានមកសន្លឹកឥឡូវថ្ងៃនេះគឺបុណ្យគ្រីស្មាស់អញ្ចឹងខ្ញុំសួរតែ3សំណួរឯងហើយបើអ្នកណាឆ្លោយត្រូវអ្នកណាឆ្លោយមុននឹងបានក្តាស់លុយ2រៀលនេះលុយរបស់ព្រះអ៊ីនកាតវីត្រោះក្នុងព្រះដែលខ្ញុំទុកចិត្តខ្ញុំថាអញ្ចឹងខ្ញុំសួរថាឥឡូវថ្ងៃនេះបងគ្រូស្មាស់អញ្ចឹងតើខ្ញុំនិយាយសាមញ្ញចុះកុំថាប្រវោបីតាឬមាតាអីខ្លាចបងប្អូនមិនយល់ថាឥឡូវឪពុកម្ដាយរបស់ព្រះយេស៊ូវតើគាត់ឈ្មោះអីក្មេងមួយអាយុ8 9ឆ្នាំវាឡើង
អូយូសាបនឹងនាងម៉ារីខ្ញុំថាអូល្អអញ្ចឹងអ្នកបាន2ដុល្លារចាគេអមែនតើអញ្ចឹងខ្ញុំថាខ្ញុំសួរមួយទៀតតើព្រះយេស៊ូវកើតនៅណាគេដឹងតបេថ្លៃហឹមគេដឹងតប្រទេសណាចាខ្ញុំថាបើថាអញ្ចឹងក៏ខ្ញុំដឹងថាឲ្យត្រូវចុះមិនក៏បានបេថ្លៃហឹមមួយដែរចាបាន2រៀលទៀតនៅមកសំណួរទៀតខ្ញុំសួរថាក្នុងកូនយ៉ាកុបទាំង12តើព្រះយេស៊ូវកើតនៅក្នុងពូជអម្បូរណាមួយលោកគ្រូវិលក៏ឆ្លើយថាតាមយូដាខ្ញុំថាអូអញ្ចឹងត្រូវតាមយូដាតើយូដាកូនទីប្រមាណចាគាត់ឆ្លើយអត់ត្រូវអញ្ចឹងខ្ញុំថាអត់អីទេប៉ុណ្ណឹងខ្ញុំទុកថាជាត្រូវចុះចាដឹងខ្ញុំអរគុណព្រះអង្គហើយមានដំណងមែនទែនចាដល់គាត់ស្គាល់ពិតសេចក្តីពិតខ្ញុំថាមិនមែនយើងថាព្រះណាក៏ដូចព្រះណាមិនមែនទេបងប្អូនខ្ញុំលើកមុខមូលភាសាទៀតកន្លែងដែលមេភូមិបុកបល់ថាកើតទៀតក្រោយទៀតមុនអីព្រះណាដោយព្រះណាហ្នឹងខ្ញុំលើកបញ្យលគាត់ឲ្យភ្លឺដូចថ្ងៃហ្នឹងខ្ញុំនិយាយថាខ្ញុំថានេះផែនដីនេះខ្ញុំនិយាយថាព្រះខ្ញុំនិយាយព្រោះឈ្មោះព្រះផ្សេងទៀតផងថានៅព្រះនៅក្នុងហ្នឹងឥឡូវព្រះនឹងជួយបងប្អូនរួយរួយបើយើងនៅក្នុងផែនដីនេះសឹកស្លាប់ទាំងអស់នេះហើយនេះព្រះយើងនៅខាងលើនេះឃើញក្រៅផែនដីឃើញព្រះយើងឯងបង្វិលផែនដីបង្វិលព្រះអាទិត្យឲ្យប្រហោះរបស់ព្រះអង្គនេះប៉ុន្តែវាមានទេវតានេះឃើញខ្ញុំគូទេវតានៅនេះទៀតបើខ្ញុំមានក្តាស់សយកបានយកមកនេះខ្ញុំគូទេវតាខាងនេះនៅខាងព្រះហើយខាងស្ដាំនេះខាងលូសាហ្វឺណូទេវតាក្រក់ដែលយើងសែនចូលឆ្នាំបន់ស្រន់អីនឹងហើយយើងសែននេះខាងនេះទេវតាក្រក់នេះ 1/3 នេះ 25% ហ៎ហើយ 75% នៅខាងព្រះនេះខាងនេះត្រង់ហ្នឹងហើយដែលយើងច្រឡំថាអរុបរៈអ្នកតាអីចឹងថាដល់ពេលនេះវាធ្វើយើងបុកបល់ក្នុងផែនដីនេះព្រោះអរុបអ្នកតានេះវានៅលើលំហអាកាសនេះយើងទៅអត់ផុតពីវាទេដល់ចឹងយើងនៅវល់នៅក្នុងហ្នឹងអញ្ចឹងហើយបានក្រុមជំនុំហ្នឹងគេអស្ចារ្យគេថាអូគេបានលើតំណែងច្បាស់ចេះស្រាប់តាមានម្នាក់គេមកប្រាប់ក្រុមជំនុំខ្ញុំថាអូគាត់ឈប់ថ្លែងគុំក្រុមជំនុំនឹងហើយឆ្ងាយយ៉ាងណាក៏ដោយគាត់ទៅរកសេចក្តីពិតគាត់អត់នៅបោកបល់ចឹងតទៅទៀតទេខ្ញុំថាខ្ញុំអរគុណព្រះអង្គមែនទែនដើម្បីឲ្យគាត់ច្បាស់កុំឲ្យងំដំណឹងមិនច្បាស់ទៅប្រាប់គេចឹងអូយវោហើយបងប្អូនចង់បានតែយើងទៅផ្សាយមិនដឹងប្រាប់បងប្អូនយើងសក់ខ្មៅក៏ដោយយើងប្រាប់ឲ្យច្បាស់ពីព្រះពិតរបស់យើងកុំឲ្យស្អីក៏តបានអត់ការទេចាមិនចង់មានដំណឹងល្អប្រាប់បងប្អូនយើងចឹងចាហើយសบายណាស់មានអំណរណាស់ព្រោះនៅយើងនិយាយទៅថាយើងថាពួតពីក្រុមជំនុំយើងមិនមែនទេបងប្អូនព្រោះខ្ញុំបង្ហាត់បង្រៀនពីនេះទៅអរគុណព្រះដែលគេយល់ច្បាស់ហើយពួកគេខ្ញុំមានរកថតទាំងអស់ពួកយើងត្រូវស្ម័គ្រនឹងចែកបានក45តៅទឹកត្រី45ដបប៊ីចេងកន្លះកន្លះគីឡូ45កញ្ចប់ហើយនឹងខ្លាញ់45ដបចាហើយពួកយើងទិញអាគុយបាន1135មកទៅថាអាគុយស្ងួតចាអានឹងបានអាចប្រើបានយូរហើយអរគុណព្រះអង្គមែនទែនចាហើយដល់ទៅមើលកន្លែងផ្សេង2-3នាក់4-5នាក់2-3នាក់តែពួកយើងបានជាង30មនុស្សចាស់ហើយ20កូនក្មេងអញ្ចឹងពួកយើងបានរួមអាចជាង50នាក់អញ្ចឹងអរគុណព្រះអង្គណាស់ហើយពួកយើងមានក្រុមផ្សាយដំណឹងល្អ8នាក់ចាគឺស្រួចស្រាវរឿងផ្សាយដំណឹងល្អដើម្បីឲ្យបានពលឹងថ្មីថ្វាយព្រះចាហើយអ្នកដឹកនាំនៅទីនោះទី1ដែលឈ្មោះសំបនដែលគាត់ជាអ្នកដឹកនាំហើយជាគ្រូបង្រៀននៅទីនោះហើយបន្ទាប់មកនាងយុទ្ធបន្ទាប់មកគល់ចាការពិតនាងយុទ្ធនាងមោមុតជាងគេប៉ុន្តែនាងជាស្រីហើយម្យ៉ាងទៀតសម្បនគាត់ជាប្រុសហើយគាត់នៅឆ្ងាយ5-6គីឡូចាហើយមានតាំងពីអ្នកជួសជុលព្រះវិហារមានតាំងពីអ្នកបោសសម្អាតអ្នកផ្សាយដំណឹងល្អញ៉ាពួកយើងទាំងអស់ក្រុមជំនុំថ្ងៃគ្រៀងមាន8នាក់អ្នកដឹកនាំសប្តាហ៍ថ្ងៃនឹងយ៉ាងហើយយើងសង្ឃឹមថាព្រះអង្គនឹងធ្វើការទៅមុខទៀតហើយនេះខ្ញុំរំភើបណាស់មិននឹកស្មានថាដល់យើងដើរទៅ6-7កន្លែងបានដឹងថាក្រុមជំនុំគេយូរហើយក៏ដោយយើងក្រោយគេក៏ដោយក៏យើងធម្មតាចាយើងមិនអាចថាយើងលូតលាស់ជាងគេឬគេអន់ជាងយើងទេគឺព្រះទេព្រះអង្គជាអ្នកធ្វើអញ្ចឹងហើយខ្ញុំអរគុណព្រះមែនទែន
hay o quân lục lục nguyên là tí này đá hay bóng bóng là tí này đá đá thay đá bà thông phụ dương tự chả hay nơi phần chơi con chẳng đá chả bụng quạt mình nó nà bụng khi nhầm màu bật mây màu sợ bài o lăng nà chả nhưng khi nhầm sợ bài chất nó không mùi chì vật đi để ban mình ra bọn tụ bây ngay cả đau dương ban tư tiết cả đau mình ban tư tiết cả đau con nên khi nhầm o bà con bè chì mà chắc lăng nà chả hay xong thoai xe lê o tư bè chì mà chắc này dương chì bè bè đó chì bè mình bên bè bè ngày nay sau mình ngày sau hay hốt ốc cao to từ ông này tài đặt đài ở dương che sơn lắm kia che ấp tô ở kia ấp quân bọn ông quân bọn ông chẳng sầm ấp quân chẳng ấp quân bọn ông mình tên và ấp quân bọn ông để dương mình sẽ đem nói chia ra từ phía cả cam bay sập đá vận tải bờ để gì luôn từ bay sập đá nó ông quân bà ông mà hiếp chọn cho cục cả lại tặng ông tôi mới sức đây mà nó cục cả lại tặng ông tặng bệnh viên hình sản ái kriêng tặng khai cục khai để dân tư phong đài hay tụ bày nung bực nó tụ đàn thay cái dân bản tư thì mên ông quân bà ông bên tên và hay dân sự khâm thà từ mục tiết bà ông dân được tí ni